រហោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហោសម្មាសម្ពុទ្ធស្សៈនមោពុទ្ធស្សៈយោតយៈនិយៈសព្វៈវៈវៈទុយៈយៈវេប្រំគុណៃចគុណសារសុយៈតនាយេនពុទ្ធសម្ពុទ្ធោจิตนังยังยังธรรมะพุทธังวันเทสัพพะเทจังทรงพระวัยคุณคุณพระพุทธพระพุทธองค์จักรนาวิสุทธิเดชทรงพระวัยคุณพระเดชคุณพระอนุคุณพระพุทธีพระอนุพุทธีพระพรเมจาพระฤาษีสาจารย์พระจาราธิการพระบุตรชีพระคุณที่องค์เจ้าคุณพระองค์นั้นคุณพระเนรพระเนรที่ที่นี้เราอะไรคือพระฤาษีพระเดชคุณพระองค์คุณพระองค์ทรงมีพระโกเราอันนี้โกเราในมันพระโกเราตัวนั้นนั่นเรื่องจารุเยตาโมกิเดโตมีกระดูกโรคในทางและชื่อโมโตทำมีโอเอเทนาเรียนโตในเป็นแต่ชีวิตมีในโอเคขาดอะไรทางในตัวมูลใจคือเชื่อปีตุกตันสุขงานตันโตโตจันสัตตุนี่ลองในที่ในลองมูลการตีการเราใส่เราใส่นี่ใช่ไหมมีตัวมีตัวตัวมันจะทำแต่ตัวตัวในน้องว่าตัวตัวเอสโอมีสมอง គោលដើម្បីជាការដូរនៅបរិយាកាសឲ្យបានផ្នែកគ្នាគួរគូតបសមានផងណាហើយយើងយកតាមតាមមានគុណមានចិត្តមានមានគ្រូមកជាសូមចម្រើនពរនៅក្នុងពុទ្ធសាសនាអ្នកដែលរួមអ្នកដែលជឿសិក្សាពុទ្ធសាសនាតែទទួលបានផលប្រយោជន៍ផលប្រយោជន៍សំខាន់ជាងគេគឺធ្វើមនុស្សពីអាក្រក់ឲ្យក្លាយជាមនុស្សល្អពីមនុស្សវាឲ្យក្លាយជាមនុស្សល្អពីមនុស្សល្ងឲ្យក្លាយជាមនុស្សចេះជាមនុស្សប្រព្រឹត្តបានក្លាយមកជាមនុស្សល្អជាពិសេសធ្វើមនុស្សដែលនឹងដឹងគុណនឹងឲ្យក្លាយទៅជាមនុស្សដឹងគុណហើយរឿងវិនិច្ឆ័យទៀតនឹងបំបត្តិផងនៃអវិជ្ជាឲ្យក្លាយជាមនុស្សមានវិជ្ជាអញ្ចឹងក្នុងការគោរពរាប់អានជឿពុទ្ធសាសនាគឺទទួលបានផលយ៉ាងដល់មកមនុស្សឲ្យធ្វើល្អដល់មកមនុស្សចេះដឹងគុណឲ្យមានចំណេះហើយក៏ឲ្យប្រព្រឹត្តអំពើខុសៗ ជួបជួបការដឹងគុណនេះជារឿងសំខាន់បំផុតតែក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងគោលរបស់សប្បុរសមានពីរអ្នកគោលរបស់សប្បុរសនេះមានខ្លះលោកថាជាគោលរបស់បានដល់របស់តែតទៅគ្នាបុគ្គលរងបានដល់របស់ក្នុងលោកនេះគឺមានពីរដែរមួយហៅថាបុព្វការីអ្នកគោលអ្នកដែលបានជួបប្រការមុនពីអ្នកដឹងហើយធ្វើមកវិញមានន័យថាដឹងគុណហើយធ្វើវិញទៅដល់អិចសងគុណវិញដើម្បីថាជាលោកថាមកពីវាមិនសូវមានទៅវាច្រើនទទួលបានបានចំណេះបានចំណេះឬក៏សិក្សារៀនសូត្រចេះដឹងទៅភ្លេចជាតិភ្លេចកំណើតភ្លេចគុណគ្រូភ្លេចអ្នកជួបឧបត្ថម្ភអញ្ចឹងទៅម៉ែឪមកអញ្ចឹងទៅហើយក៏ដឹងគុណម៉ែឪមិនបានអញ្ចឹងវិញគ្រូបានបណ្ដាប់ទៅរៀនហើយមិនដឹងគុណគ្រូវិញអញ្ចឹងចំពោះអ្នកដឹងអ្នកដឹងនេះចឹងហើយបានជាអ្នកដឹងជាតែនេះបានជាលោកថាជាបុគ្គលលោកបានដល់កំណត់ហើយបើយើងគិតមើលថាចុះដឹងគុណនឹងដឹងគុណណាក្នុងសាសនានេះលោកលើករឿងមនុស្សដែលត្រូវដឹងគុណហើយទៅមានមានមានច្រើនគឺមានដល់ដល់គុណរៀនតាមមានមានមានតាមមានមានបៃតាមមានមានគ្រូមានមានលោកព្រះជាមិនមានមានសពរសជនដែលជាអ្នកមកចាំយើងមានមានទីយុទ្ធទីកាមិនមានមានដល់ទាំងអង្គទេសនាមិនមានមានដល់ទាំងគ្រូដែលបានជម្រាបទាំងអស់អញ្ចឹងបានងាយយកមែនទែនលោកគ្រូមនុស្សសំខាន់4មួយគឺហៅថាជាតាបញ្ញាបំពេញមានចំណុចដែលទី2គឺក្នុងជាជាចាស់គឺគ្រូទី3គឺថ្នាក់ដឹកនាំដែលជាមេអញ្ញាធោធានក្នុងខេត្តអីចឹងទៅយើងរស់រានមានជីវិតជាមួយតែណាដឹងគុណនឹងមុនហើយចំណែកខាងទី1គឺដឹងគុណចំពោះបុគ្គលដែលព្រះអង្គតស៊ូដើម្បីកាត់ដឹងហើយបំភ្លឺរបស់ខ្លួននេះគឺដឹងគុណគុណប្រភេទនេះបានវាមានគូគ្នាមានតាបៃតាគូជាមួយនឹងកូនកូនណានឹងគូមានតាបៃតាជាកូនកតញ្ញូហើយគ្រូឧបជាយាចាជាគូជាមួយនឹងសិស្សសង្គមហើយចំណែកខាងថ្នាក់ដឹកនាំជាគូជាមួយប្រជាជនហើយចំណែកពុទ្ធគូជាមួយនឹងបរិស័ទអញ្ចឹងការប្រពុតដល់បុគ្គលរូបនេះបើសិនជាយើងមិនដឹងគុណនេះវាអត់ចំណេញអត់ចំណេញពីវិញ្ញាណខ្លួនឯងព្រោះមានមិត្តមិត្តកកុមារគុណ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 ទីគុណមានចំណេញនេះវាមានស្រាប់តាមហើយអ្នកដែលគ្រូបាខ្មែរឪលោកចេញទៅដូចជាបាក់ស្លាប់កុមារនេះមានចំណេញនេះជួយឲ្យម៉ែឪបាក់យ៉ាងនេះខ្លួនឯងគឺខាងទុកលំបាកចឹងទៅ មកដូចជាគោលពួតអ្នកដែលធ្វើឲ្យពុកខ្លួនឯងអ្នកខ្លួនទៅអ្នកណាសុខភាពពីមិនចឹងពុកគោលទៅនោះក៏អត់មានចំណេញឯណាបានគោលមកទៅទៅណាបានលោកបញ្ជាក់ថាបើតែណាដែលលោកទៅក្នុងតែគឺមានគ្រួសារនឹងមានសុភមង្គលដែលលោកសម្ដែងនៅក្នុងមានកលថាពីពនីមានគោលទីបមានអរិយទៅបាត់ថាពីសំណាក់គេលោកដល់ណាលោកកំរងនឹងខ្លួនមានអរិយគ្រួសារនឹងមានសុភមង្គលរួមនឹងសុខភាពសេចក្តីសុខចម្រើនប៉ុន្តែបើមិនដឹងខ្លួនមានថាវេលាពេលនោះនៅក្នុងបារាយរយៈសូនក្នុងទៀតថាពីនោះថាក៏ប្រស័យណាមានប្រពន្ធមានហើយលោកមិនបានចិញ្ចឹមរក្សាមានតាមវេលាដែលចាក់ជានេះក៏ចូលទៅជាបរអាមុននេះខាងប្រកបសម្រាប់កតញ្ញូពេលនេះលើកឡើងជាអាហើយមនុស្សនោះពេលមានកូនទៅកូនក៏មិនដឹងខ្លួនវិញពេលមានកូនប្រសាទៅកូនប្រសាទទួលបាបពេលមានចៅប្រសាទៅទទួលបាបព្រោះតែយើងមិនដឹងខ្លួនមានតាមវេលាដូចនេះដែរចុះនេះមានតាមវេលាហើយចុះតាមគ្រូទៅវិញជាការពិតណាស់គ្រូពុទ្ធជាជាចាស់គឺជាមេត្តាទី2របស់យើងជាឪពុកម្ដាយទី2របស់យើងក្នុងន័យខ្លះលោកសម្ដែងថាជាអ្នកនាំផ្លូវជាមិត្តឬក៏ជាអ្នកជួយតម្រែតម្រង់ទិសប៉ុន្តែនៅត្រឹមតែថាជាម្ដាយឪពុកទី2នឹងគឺគ្រប់គ្រាន់ហើយម្ដាយឪពុកបានបង្កើតកូនឡើងហើយប៉ុន្តែលោកប្រៀបដូចបានប្រសូតចេញជាកូនសុខមួយដែលមិនទាន់រីឯគ្រូនឹងអ្នកបង្កើតកូនសុខនឹងឲ្យចេញជារូបរាងញាស់ឡើងមានន័យថាម្ដាយឪពុកបង្កើតបានរូបរាងកូនហើយប៉ុន្តែកូននឹងអនាគតទៅខ្លាចទៅជាអ្នកធំខ្លាចទៅជាអ្នកមានខ្លាចទៅជាសេដ្ឋីខ្លាចទៅជាអ្នកប្រាជ្ញដោយសារណាគឺដោយសារគ្រូពុទ្ធជាយាចាអ្នកជួយបន្តទៅទៀតពេលតទៅមុខម៉ែឪគ្រាន់តែជាអ្នកជួយបណ្ដែតបណ្ដោយនិងឧបត្ថម្ភលុយកាក់សិក្សារៀនសូត្រប៉ុន្តែគ្រូបានប្រពែនៅចំណេះដឹងបានបញ្ចូលនៅចំណេះដឹងរហូតដល់មនុស្សនឹងក្លាយទៅជាអ្នកមានក្លាយទៅជាអ្នកធំក្លាយទៅជាអ្នកប្រាជ្ញជួយទេដោយសារណាគឺដោយសារគ្រូវិជ្ជាយាចារបស់យើងហើយបើសិនជាភ្លេចគុណគ្រូវិជ្ជាយាចានោះបងថាឋានៈមានកម្រិតណាគាត់ថាមានអ្នកផ្សេងក្នុងលឯងលអានទៅវិញហើយចេះដឹងសញ្ញាដល់វានឹងហាក់ចិត្តយូរគេឈ្មោះទៅវិញហើយនឹងអាចរកទទួលទុកតាមទៀតទៅក្នុងខែទៀតផងដូច្នេះហើយក្នុងពីខ្លះថាបើកូនសិស្សណាមិនដឹងគុណគ្រូក៏រៀននេះលែងចេះរៀនលែងអត់កែលែងចេះលែងចាំទៅព្រោះតែរលឹកគុណគ្រូតែគុណគ្រូមនុស្សដែលជាគ្រូសូម្បីបង្រៀនយើងតែមួយម៉ាត់ពីរម៉ាត់ត្រូវតែរក្សាជានិច្ចរហូតគុណនឹងជានិច្ចដរាបដល់ជីវិតក្នុងសាសនាខ្លះគេថាម្ដាយឪពុកហើយនឹងគ្រូលោកទឹកគេឲ្យស្បណានោះគេថាក្នុងគ្រូលោកទៀតផងពីព្រោះគ្រូនឹងអាចជួយដល់ម្ដាយឪពុកជួយយើងបានបើមិនស្បម្ដាយគ្រូយើងក៏ម្ដាយឪពុកលោកយើងក៏លោកដែរបើគេគេឲ្យស្បគ្រូទៀតផងអញ្ចឹងវាលើកឡើងការដល់លោកអញ្ចឹងបានជាវាមានរឿងជាច្រើនក្នុងអក្សរសាស្ត្រនៅក្នុងអក្សរសាស្ត្រអីក្នុងអក្សរអីសិស្សទៅរៀនគ្រូទៅចេះចំណេះដឹងទៅហើយក៏ស្រាប់តែចំណេះថាគ្រូនឹងស្រឡាញ់សិស្សខាងនោះទៀតចឹងទៅក៏សម្រាប់គ្រូខ្លួនឯងពីបំផុតខ្លួនខ្លួនមិនបានមានចំណេះអីទេអស់បច្ចុប្បន្នអស់គេឈ្មោះអ្នករូបថែទៀតជាច្រើនរឿងណាស់នៅក្នុងគម្ពីរយើងបាននិទានពីអ្នករៀនចេះធ្វើផ្លែស្វាយមានគ្រូមួយនឹងចេះធ្វើស្លាយឲ្យចេះផ្លែគ្រប់រដូវហើយមានគ្រូសិស្សមួយនឹងទៅសុំរៀនលោកគ្រូមើលចរិតសិស្សនេះរៀនមិនកើតចរិតម្ល៉េះហើយមិនទៅរៀនទេគ្រូនឹងទៅទៅរកដល់លោកគ្រូម្ដាយឲ្យជួយឲ្យរៀនខ្ញុំផងឪពុកម្ដាយក៏និយាយគ្រប់ទៅជួយបង្រៀនគេផងទៅចេះតែនិយាយជួយនិយាយណាទៅបង្រៀនដល់ចេះមួយស្លាយហ្នឹងចេះខ្លាចថាណាទៅខ្លាចដល់តែបានចេះអញ្ចឹងហើយចេះពីគ្រូនឹងទៅបើចំការស្លាយតាមបានខ្លាចចំណេះខ្លាចជាមហាសង្ឃជាអ្នកមាន គាត់ដល់គេសួរថាណែចេះធ្វើស្ដាយចេះគ្រូនោះហើយណាខ្ញុំមិនរៀនគ្រូខ្ញុំមិនចេះគ្រូខ្ញុំចេះខ្ញុំមកចេះខ្លួនឯងចេះចេះមិនល្មើខ្លួនគ្រូយូរយូរអាស្មាយនេះមកអស់លើកផ្លែលេអីទឹកលាក់ខ្លួនឯងឡើងក្នុងអានខ្លួនទឹកដោយសារនេះនឹងមកមើលគ្រូទៅជានៅក្នុងពពោធិសត្វយើងវិជាមុនដែលជាក្បៃក្នុងកន្លែងណាស់ដែលអានេះយើងលើកទៅពេលយើងនិយាយពីគាត់ថាជាក្បៃទៅចុះដែលជាក្បៃដើម្បីយកលុយមកចាំឪពុកម្ដាយចាស់ហើយក៏បានធ្វើការនៅក្នុងវគ្គនេះដែលយើងស្ដាច់ស្ដាប់ដូច្នេះមានមនុស្សម្នាក់មាននិស្ស័យនឹងជាក្បៃដែរចង់ទៅសុំពពោធិសត្វនឹងដើម្បីរៀនអឺដល់ទៅពពោធិសត្វលើកមកទៅមិនគួររៀនទេទូទៅអាចារ្យអកុសលឈ្មោះមកសិនដល់ពេលចឹងទៅមិនចង់ទៅរៀនទេព្រោះមើលទៅរៀនដូចជាអត់មានដល់ទៅមើលតែចិត្តហើយកូនសិស្សហ្នឹងកាប់ឆ្លាតទៀតគឺសូមមិនអាចទៅសូមជួយកាប់មករៀនមករៀនបាយទឹកព្រឹកល្ងាចទៅទៅយកចិត្តរហូតដល់តែទៅទៅមករៀនគេល្អណាស់ម្ដាយកូនតែស្មារតីវិញក៏ជួយបាយទឹកពុកម្ដាយខ្លួនឯងខ្លួនឯងរៀនពីមកទៅគ្រូនឹងរៀនសិស្សចេះមករកការងារកូនសិស្សមួយទៀតបាទចេះទៅតាក់ទងរាជាសូមឲ្យកូនសិស្សមួយនេះតែជំនឿអត់ឲ្យមានបានលុយកាក់បានទៅធ្វើការជំនឿទៀតដល់ទៅបានសូមរៀនច្រើនថ្ងៃមួយកាច់ចុងមើលងាយគ្រូទៅទៀងរាជាថាចុះសូមអាចស្មាគ្រូដែរគ្រូសម្រាប់ចេះប្រហែលលើគ្នាទេមិនក៏អត់គ្រូច្រើនជាងវាជាខាងមែនទេសិនទៅមកណាចេះតែជាគ្រូគ្រូចេះច្រើនជាងតែចេះប្រហែលគ្នាទេគ្រូសម្រាប់ចេះចេះប៉ុណ្ណឹងទេណែនិយាយចឹងដូចជាមើលងាយគ្រូពេកបើសិនជាណែយើងមើលងាយគ្រូចឹងឥឡូវគេមកចុះស្ដាប់ប្រឡងគេមើលមើលណែពិតជាចេះស្ដាប់គ្រូណាគ្រូគ្រូមិនមុនឯងចេះស្ដាប់គ្រូទេណែមានរឿងអញ្ចឹងមកកាត់ប្រឡងមកកាត់ប្រជាជនរបស់ខ្លួនក្នុងស្រុកនៅក្រៅរាជវគ្គប្រឡងបើថ្ងៃទៀតត្រូវប្រឡងដាច់ជាបៃមកនឹងជ្រៀងអ្នកណាចាច់ដល់ចាប់មកណាជាគ្រូលោកគ្រូបរៀនសិស្សអស់បាច់លីហើយលោកគ្រូចាក់បាក់មិននឹកបរោអញលោកទៅស្អញគិតទៅគិតថាថ្ងៃនេះរៀននេះអត់កើតទីខ្លួនរបស់អញណែឥឡូវអញជាងនេះខ្ញុំអាចបាក់មិនហើយម្យ៉ាងទៀតឯងវាចេះអាខ្សែតែជាបីឯងនេះមកទៅរឿងទៅរៀនវាណែតែរៀនប្រឡងវាទៅឈ្នះវាបើទៅអាចមកទៅស្លាប់ទៅដល់ណាក់ពេលទីវាយលើឯងខ្ញុំស្មងហ្នឹងយកមកសម្រាប់ខ្លួនវាហើយនោះដល់ឡើងចូលមកទៅរងថ្ងៃនេះរស់ស៊ីចាំមិនអាចទុកចាស់នេះបើចូលទៅស្លាប់ទៅបានចាំគាត់យកតំណែងមករៀនការចាប់ទៅដល់ចាំណាម្ដងនេះទៅលុះគួរស្ដាប់តែរៀនវាលោកការមានវាស្លាប់ទៅមានសម្រាប់ដែរណាហើយណានេះទៅជាប់កសម្រាប់ខ្លួនទៅតាមភាសាទៀតណានោះអត់អាចអញចាំទៅវិញទេគេអាចស្លាប់ទៅបានណាចាំគាត់ទេអត់បានទៅមកវិញគ្រាន់តែទៅមកទៅវិញមកទៅដល់ក្តៅឈាមទៅអត់មកបានអត់បានចប់មករៀនសួរលោកគ្រូខ្ញុំនឹងមានជាតិមុនកុំស្ដាប់គ្រូណាខ្ញុំដឹងរឿងលោកគ្រូហើយកុំតែមួយនេះអត្តយុលោកគ្រូមកទៅលោកគ្រូទៅប្រឡងជាបៃគេណាខ្ញុំនឹងដាក់ពិតមួយមកទៅជាកម្មពីមុខលោកគ្រូគេអត់ឃើញខ្ញុំទេលោកគ្រូឃើញខ្ញុំហើយខ្ញុំធ្វើម៉េចលោកគ្រូចាំធ្វើតាមខ្ញុំពេលលោកគ្រូនឹងឈ្នះលើតែប៉ុណ្ណឹងអគេមានគុណសិនគឺអត្តយុចាំណាដល់ទៅពេលថ្ងៃប្រឡងហ្នឹងជ្រៀងទៅពោដាក់ទៅស្មើគ្នាទៅអាយ៉ាគ្រូឲ្យសិស្សទឹកដៃចុកប្រកែគ្នាមែនមហាជនមិនគាត់ឲ្យបន្ទុកខាងណានេះដូចខ្លាំងដូចនេះគេបែបដូចខ្លាំងដូចគ្នាណាមិនស្រួលអានមកមកពីអាពីមុខអាពិតមួយនៃពីមុខសម្លេងរបស់លោកគ្រូហ្នឹងលាយជាមួយសម្លេងខ្ញុំបាននេះគ្រូហើយអ្នកមើលអត់ឃើញបានទេដល់ពេលនេះគ្រូឡើងគ្រូឡើងបានដាច់ខ្សែមួយបាត់លោកគ្រូឃើញចិត្តដាច់ខ្សែមួយបាត់ណាអាគ្រូឡើងជាមុនមកត្រូវទេមកសន្ទុះបានផ្នែកមួយទៀតបាត់គ្រូផ្នែកមួយទៀតបាត់កាន់គ្រូទៅទៀតទឹកខ្សែទាំងអស់5ផ្នែកកលអស់នៅអាខ្សែមួយសម្លេងពិនស្អាតសម្លេងពិនគ្រូនឹងលាយបញ្ចូលគ្នា ព្រោះអូយព្រោះលុបសលេងកូនសិស្សខាងមកខ្លាចកូនសិស្សមើលទៅគ្រូអញផ្ដាច់ខ្សែអស់ហើយគាត់រៀនគាត់អត់មានរៀនអាផ្ដាច់ខ្សែនេះសោះឥឡូវអញផ្ដាច់តាមហ្នឹងផ្ដាច់មួយផ្លាត់ដេញទៅអន់ជាងមុនដែរផ្ដាច់មួយទៀតផ្លាត់ដេញទៅកាន់តែប្រយ័ត្នជាងមុនឡើងចេញមកបាត់ផ្ដាច់មួយទៀតផ្លាត់ដេញទៅត្រាក់ត្រាក់ត្រាក់ផ្ដាច់មួយផ្លាត់ដេញទៅក្រក្រក្រលេងរួចយូរយូរទៅមិនអាចអស់នៅតែខ្សែមួយលេងមានកាន់លេងមានមកអ្នកស្រុកចាប់ជើងទាញទៅបងអូវាមិនមែនតែអាគូរបស់គុំសិនទៅមានតែឈ្នះទេម្នាក់មកដៃម្នាក់ជើងម្នាក់ដៃម្នាក់ជើងទីបំផុតស្លាប់យ៉ាងវេទនាទៅឡើងទឹកឆ្អឹងមកហើយណាចឹងមិនថាតែលំលើទូទូចាំមកវិញវាអត់រីកចម្រើនទេនេះក្នុងលោកនេះដល់ទៅខាងមុខវាអាចទៅលោកទៅតែហើយពេលកើតមកវិញរៀនអីលែងចេះមិនមកគ្រូហើយចុះអ្នកណាទៅតែថាគ្រូមកគ្រូសូមបីបង្រៀនយើងមួយម៉ាត់ជាគ្រូមួយជីវិតពេលដែលប្រសងឲ្យសិលចប់លោកថា សីលេនសុបចន្ទយន្តិសីលេនមោកសាមនិលេនកញ្ញតិអស្នាសីលវិសោភេអ្នកទាំងឡាយអើយសិលនេះនាំឲ្យកើតក្នុងតាមសួគ៌សិលនេះនាំឲ្យមានទ្រព្យសម្បត្តិហើយសិលនេះបានជាទីរំលឹកទុកគឺព្រះនិព្វានដូច្នេះហើយអ្នកទាំងឡាយចូលរក្សាសិលនេះឲ្យស្អាតបរិសុទ្ធកុំឲ្យសាច់បងឡើងពុទ្ធរៀនយើងទៅមកបណ្ដឹងឈ្មោះថាគ្រូយើងបាត់ទៅហើយនេះណាតែមកបាត់នេះគ្រូមួយជីវិតហើយបើខ្លាចជាគ្រូចឹងហើយត្រូវតែនឹកឃើញគ្រូមកនឹកឃើញគ្រូលោកគ្រូនេះបើយើងចែកមែនទែនទៅអ្នកបំពោះយើងឲ្យកើតជាសាមណេរគេហៅថាបព្វាចាបល័យថាចាព្រះមកខ្មែរគ្រូបព្វាចាដល់តែអ្នកសូត្រឲ្យយើងឡើងជាវិភពហៅថាអនុសាមណចារួចដល់តែអ្នកជាឧបជាគេហៅថាឧបជាចាអ្នកដែលពង្រៀនធម៌គេឲ្យឈ្មោះហៅថាធម៌លាចាអ្នកពង្រៀនចំណេះដឹងទូទៅគេហៅថាឧបេសចាតែក្នុងទីនេះព្រះឧបជាដែលលោកចំណាយពេលវេលាពេញមួយជីវិតរបស់លោកในការសិក្សារៀនសូត្របានចំណេះចេះដឹងយកមកជួយដល់សង្គមមកជួយដល់ប្រជាជននៅក្នុងសង្គមយើងដើម្បីឲ្យយើងមានចំណេះដើម្បីប្រព្រឹត្តល្អដល់គ្នាមកសុខសន្តិភាពមានពេលវេលាក្នុងនេះដើម្បីយើងលោកជាគ្រូយើងឲ្យយើងមានចំណេះចេះដឹងឲ្យយើងយល់ធម៌ឲ្យជាបប្រតិបត្តិសាសនាបាទដូច្នេះព្រះគ្រូឧបជាមានន័យថាជាអ្នកគោគុណសម្លឹងទោសខុសឆ្គងរបស់យើងហើយកែតម្រូវឲ្យយើងធ្វើល្អអ្នកណានៅកម្រិតឧបជាគេហៅថាសន្តិវិហារិកអ្នកណានៅជាមួយគុណនៅជាមួយលោកគ្រូអាចារ្យអ្នករៀនគេហៅថាអន្តរណាស័កដូច្នេះទាំងអស់ហ្នឹងហៅថាគ្រូនៅជនជាតិយើងច្រើនតែនិយាយលើកពីនឹងទៀតឲ្យតែអ្នកមានចំណេះឬក៏អ្នកជួយនោះគេហៅថាគ្រូទាំងអស់អ្នកមានចំណេះគឺជាលោកគ្រូទេលោកគ្រូស្ដោះលោកគ្រូខ្លងលោកគ្រូពេទ្យលោកគ្រូអីណាគ្រូបង្រៀនហើយឲ្យតែអ្នកជួយមនុស្សជួយស្ដោះជួយខ្លងជួយមើលជំងឺជួយដាក់ថ្នាំអូលោកគ្រូពេទ្យអូលោកគ្រូស្ដោះលោកគ្រូទាលោកគ្រូខ្លងលោកគ្រូភ្លេងយើងទៅគេឲ្យតែអ្នកមានចំណេះចេះដឹងហើយអ្នកជួយមនុស្សយើងឲ្យតម្លៃថាជាគ្រូទាំងអស់ហើយហើយទៅប្រសងទាំងអស់ហើយប្រសឹកទៅគេច្រើនតែហៅគ្រូនេះក៏ទៅមួយមកគេហៅគ្រូគ្រូជាងដែរអញ្ចឹងមិនថាអត់ជាទេឲ្យតែអ្នកមកដាក់បង្រៀនយើងក៏ជាគ្រូដែរហើយអត់មិនបាក់ជាគេហៅថាគ្រូបានអត់មានគុណធម៌យ៉ាងណាខ្លះមនុស្សដែលហៅថាគ្រូឬឧបជាបាននោះលោកមានគុណធម៌ហ្នឹង7យ៉ាងមួយហៅថាបិយាជាទីស្រឡាញ់របស់យើងយើងស្រឡាញ់តែកូនខ្លួនយើងទេរបស់អ្នកក្នុងកំណត់ឲ្យទៅនៅទៅលើខាងទៅកូនខ្លួនគេមិនស្ទើរស្រឡាញ់ទេកូនខ្លួនឯងយ៉ាងអត់ប៉ុណ្ណាមកស្រឡាញ់ដែរប៉ុន្តែគ្រូនេះកូនពីណាដល់យើងទៅគ្រូទាំងអស់ណាគុណគាត់ណាខ្លងចូលចារណាអភិបបាលបានណាទៅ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 លើទៅទៅណាអានឹងបាក់ណាយកមកអាណាតាក់ទេណាចំណៃណាចំណុចយកមកអស់មកលោកគ្រូទៅទៅអញ្ចឹងលោកស្រឡាញ់មនុស្សគឺថាមិនបដាពូឯងពូគេឬក៏ពណ៌សបល់អីទេអញ្ចឹងលោកពិតជាគ្រូឲ្យស្រឡាញ់មែនណានេះគេហៅថាពេកយោមួយនេះគោរពលោកមានចិត្តធ្ងន់ចិត្តអត់ធ្ងន់ឲ្យយកមកទៅមួយពីរយកមកលោកថានឹងយកទឹកភ្នែកព្រឹកខាងក្នុងនឹងណាថ្ងៃថ្ងៃមានធ្វើបាបឯងយកទឹកភ្នែកពិបាកកូនមួយពីរពិបាកចិត្តពិបាកនិយាយមកចុះទៅរកលោកគ្រូមកសបុកពីសបុកទៅនឹងម៉ែនៅនឹងណាមក បើតែនៅទីខាងសាច់កាត់វិញយើងងាយស្ដាប់មួយកំឡុងថ្ងៃនេះវាមិនសាច់កាត់មកបានខាងណាលោកក៏បានណាយើងណាលោកក៏បានមកទៅតាមនេះមកពីណាតាមនេះលោកចែកពីលេខของវិទ្យាខ្លួនឯងមកនេះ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 សម្រាប់គឺទៅជួយគេជាមកគេណាគឺទៅលោកពិតជាមានចិត្តរួមអត់មុនរួមបែបយ៉ាងញោមគួរជាទីគោរពណាចិត្តលោកគោរពគួរជាទីគោរពលោកមានចិត្តមុនមួយទៀតគឺវនយោគួរឲ្យសរសើរសរសើរត្រង់ថាលោកមានមេត្តាលោកមានគ្រូវិញ្ញាលោកមាននិយោធម៌លោកមានធម៌នៅក្នុងខ្លួនជាពិសេសមិនមែនកូនខ្លួនឯងមិនមែនញាតិខ្លួនឯងទេប៉ុន្តែលោកចេះបែងចែករំលែកស្បស្បាយត្រែកគ្រួគ្រួមកបានបានទឹកនំចំណីរបស់លោកបានមកមិនមែនវិញចុះមករួមមកឆាំតែឯងណាលោកនឹងចែកទៅអូគេពេលយុគពេលលោកជួយថែសារជួយការពារជួយដល់រៀនព្រោះរៀនគេគេចេះដល់ទៅគុណគេដល់គុណដល់ដល់ក៏ដោយព្រោះទៅទៅលោកសុខចិត្តជួយសុខបែបយ៉ាងមិនបកកែបកាន់មិនលំអៀងទៅយកណាពីទេអញ្ចឹងបានថាពីវគ្គយោលោកពិតជាមនុស្សដែលគួរឲ្យយើងសរសើរពិតប្រាកដមែនមិនមែនបណ្ដាលឲ្យពួកយើងលោកគឺបណ្ដាលឲ្យពួកយើងកើអហើយមួយទៀតលោកថាពីវគ្គយោជាបុគ្គលមួយដែលលោកមានលក្ខណៈពិសេសគឺលោកចូលចិត្តដឹកនាំយើងឲ្យធ្វើផ្លូវល្អមិនដឹកនាំទៅផ្លូវអាក្រក់ទេណាហើយពុទ្ធតាលោកចូលចិត្តពោលពាក្យដាស់តឿនមានប្រធានដល់សិស្សពលបីខ្លួនឯងនិយាយមិនចង់ចេញក៏ដោយធ្វើសិស្សខ្លាចសិស្សនឹងធ្វើអាក្រក់ខ្លាចសិស្សនឹងល្ងងខ្លាចសិស្សនឹងមិនចេះនឹងដឹងសុខចិត្តតស៊ូទាំងនៅទាំងហត់ដើម្បីបង្ហាត់បង្រៀនគោលគោលនេះជាការដាស់តឿនខាងរំលឹកលោកបែបយ៉ាងមួយទៀតលោកហៅថាជាការអត់ធ្មត់នឹងពាក្យសម្ដីអត់ធ្មត់នឹងពាក្យសម្ដីទាំងអ្នកអត់ធ្មត់នឹងពាក្យសម្ដីហ្នឹងគឺថាអ្នកខ្លះគេនិយាយស្ដីមកវាមិនពិរោះជាមួយនឹងគ្រូវចនៈតំណោដូចពាក្យហ្នឹងបើលោកគ្រូឯងបកកែយើងមានមកទៅជិះទៅទៅយើងបាត់និយាយចំនិយាយឡើងគ្រូឯងមួយបកកែទៅអ្នកខ្លះជាអ្នកមានទេមិនប្រកអាជួនកាលមើលងាយទទួលមើលងាយអីជួនកាលស្ដីឲ្យទៅលោកគ្រូឯងទៅពិតទៅប្រយោជន៍ខ្លួនឯងលោកគ្រូឯងទៅគឺថាលុយចេះតែមានចុះថាមិនទៅលោកគ្រូថាកុំចុះចុះថាធ្វើថាមានណាចូលមកកសាពីគុណទៅគ្រូគេទៅលុយមកយើងតាមទឹកលុយរាមកមិនមិនតាមប្រាក់ខែរបស់លោកឯងទៀតទីចោលតែឯងយកលុយមកទៀតអត់គាត់ថាយកលុយមកទោះបីទៅលុយលុយឯងចេញអស់មកលោកមានណាជួយសងផងបើបានយកមានជួយចេញអត់គ្រូបើអត់មានទេលោកទៅសូមមុនទីនេះលោកបានទៅចុះមកមកសងគេអូយ៉ាសុខចិត្តប្រឹងធ្វើការងារអត់បានប្រាក់ខែមកគេស្ដីគេថាទៀតប៉ុន្តែលោកមានចិត្តមួយគុណថាបើសិនជាឯងមានអ្នកថាមិនបានទឹកខាងហ្នឹងដែរអ្នកធ្វើទៅត្រូវពិតមិនពេញចិត្តអ្នកចាំថាទៅធ្វើបានណាបើអ្នកថាយកអត់ធ្វើផងដូច្នេះលោកអត់មុននឹងមានសម្ដីគេមើលងាយគេថាមិនគេថាទៅសុខចិត្តអត់មុនណាយកគ្រូបង្រៀនខ្លះសិនក៏លោកមើលងាយចិត្តដែរបើគ្រូឯងថាថ្ងៃទៅចេញទៅសាលាគ្រូឯងទៅទៅមានគ្រូឯងណាជីឡានគ្រូឯងទៅលើគេមកបាត់នៅតែគ្រូសុខចិត្តអត់មុនបង្រៀនសិស្សឯងវាអត់គេស្ដីជាតឯងជីអត់ចាក់ទៅក៏ដោយតែចំណេះឯងតែចេះនឹងបង្រៀនគេទៅគេទៅអាចជាអ្នកមានអត់គេមានសុខគ្រូចុះមកក្នុងតែខ្ញុំនឹងណាអត់មុននឹងពីសម្ដីហើយគេអភិរាមកតាមកតាលោកចូលចិត្តគ្រូពាក្យណាមួយឲ្យមានតម្លៃឲ្យសមហ្នឹងនឹកធ្វើច្រើនមកជាពិសេសដាក់តែម្ដងចាក់មួយជីវិតឧបមាមួយលោកពីពីក្នុងឯពេញទៅលើសាលាសម្រាប់បាសយ៉ាងលោកគឺស៊ីនេះតែកូនមានកូនណាលោកជួយទីពីជួពីដើមយ៉ាងនៅនេះច្រើនមកលែងលោកគ្រូសុទ្ធតែពីពីបើតែតែណាឯងលុយនេះតែបើទៅគ្រូសុទ្ធតែគាត់អីអានោះដល់នោះមើលពីពីមួយគឺការលោកឆាន់ឆាន់ទៅលោកថានេះឯងយកប៉ាំនេះទៅមុននេះធ្លុះលេចទៅកោះហើយនេះលោកតាមខ្ញុំយកឆាន់មើលមើលអត់មានធ្លុះអីផងណាខាងចិត្តគឺមិនចិត្តទៅអស់នេះអាចទៅក្នុងទឹកគេលោកតែម្ដងរៀនម្ដងតាំងម្ដងយើងអញ្ចឹងណាតែគេខ្លះទៀតទៅក៏ជាខាងគាត់ទៅប្រាក់នេះអត់មើលលោកលោកតែយកអាចឆ្នាំនោះទៅពីណានោះទៅពីផ្សារមកវិញនៅមានគេលោកច្រើនទេអូនៅមានលោកនោះឯងលោកថាស្អាតនេះក៏មានដែរឆ្នាំស្អាតមែនតែខ្ញុំមិនទៅតបអត់មានបាច់ដល់មកប៉ុណ្ណាអើមែនតែអាចទៅលើអូទៅដល់ហ្នឹងនិយាយដល់ម្ដងអញ្ចឹងណាអញ្ចឹងលោកចូលចិត្តមួលពាក្យណាមួយសំខាន់ ហើយចំការលោកធ្វើល្បិចឲ្យសិស្សលោកឃើញសិស្សដើរទៅតាមមកចឹងលោកដាក់សម្រាប់នៅមុខនឹងដាក់ចានឲ្យចោលមួយវិជ័យលោកអាចអត់ចាំទៅចំណុចខ្លះហើយបើសិនឆ្លាតទៅលោកនឹងចង់សានអញហើយបើកូនសិស្សមិនឆ្លាតទេដើរទៅគុំតាមមកមុខបញ្ញាឆ្កៀវាអញ្ចឹងណាជើងកាលលោកដាក់សភៅមួយនៅបែបបានទឹកហ្នឹងហើយលោកដូចជាគូមកតទុកចាំទៅហ្នឹងដល់មានចំណុចហ្នឹងបានលោកដាក់ហ្នឹងបែបបាននឹងគូនោះគូនឹងល្អល្អទៅគាត់ទៅរៀនទៅអាហ្នឹងបកាជើងកាលលោកដាក់ចោលចិត្តដល់លោកមានគូទៀតច្រើនលោកអខាននិយោជិតិគឺលោកចូលចិត្តរកវិធីណាដែលលោកចិត្តអីលោកមិនសពុតទៅលោកទៅទេលោកទុកក្នុងទាំងអស់វិធីណាលោកពេលមកលោកអង្គញ៉យណាអាត្មាមកជួបប្រទះគ្រូខ្លះញោមលយមករៀនមកក្នុងគ្រូសម្បត្តិក្នុងគ្រូសិស្សគ្មានតែឈឺគ្មានទាំងគ្រូពេលគាត់ចង់ចូលរៀនប៉ុន្តែគ្រូនោះរៀនបដៅយើងសម្បត្តិបដៅគ្រូសម្បត្តិបដៅខ្ញុំរៀនសិស្សអានោះគ្រូក៏ចាស់មកកាត់ព្រៀងទៀតបានអាត្មាសំណងបានចាស់មកបានជីវិតគាត់ព្រៀងនេះគាត់បានស្មាត់ចោលទៅអ្វីដែលគាត់ចេះគាត់ប្រគល់ឲ្យសិស្សអ្នកលក្ខណៈទាំងអស់នឹងហើយទាំង7យ៉ាងនឹងហើយដែលគេហៅថាជាគ្រូនៅណាហើយលោកសង្គ្រោះដល់មនុស្សទូទៅជាកលកកអ្នកស្រុកអ្នកស្រែដែលអស់ស្នាក់នៅនេះលោកមានមកសង្គ្រោះដល់កលកទូទៅមួយយ៉ាងទៀតមួយគេហៅថាអាត្មានិវិរេតិកូនណាមកដល់សំណាក់លោកហើយលោកណែនាំឲ្យពេចចិត្តពីអំពើបាបព្រោះថាបាបនេះវានាំខ្លួនយើងរងទុក្ខនាំឲ្យគ្រួសារលំបាកនាំឲ្យប្រទេសជាតិឬមួយអ្នកដទៃគេបានបាក់ដោយសារយើងជឿអស់មនុស្សដោយសារយើងអញ្ចឹងយើងចង់ខ្លាចជំនួសល្អយើងរៀនពេចចិត្តពីបាបហទី2ទៀតទៅលោកហៅថាកល្យាណេវិវាសេតិលោកជាយាមដឹកនាំកូនអ្នកដទៃនឹងឲ្យប្រព្រឹត្តអំពើល្អលើកឧទាហរណ៍ជាក់ស្ដែងពីលោកមួយពីលោកមួយមកបញ្យល់ដល់ខ្លួនល្អទី3កល្យាណេអ្នកដឹកនាំគឺថាអនុកម្មបន្តិអនុគ្រោះកល្យាណេអ្នកមេត្តាលោកកម្មបន្តិដឹកនាំកូនសិស្សនឹងអោនទឹកចិត្តល្អដល់កល្យាណមិត្តមានន័យថាលោកស្រឡាញ់រាប់អានជាមួយយើងនឹងធ្វើជាញាតិចិត្តដូចជាកូនបកៅចឹងតាមមិនមែនសោះលោកពលៈមានអ្នករបស់លោកមកធ្វើសេចក្តីស្រឡាញ់របស់លោកអ្នកខ្លះជូនថាខ្ញុំជូនលោកពេលលោកជាបានយើងស្រឡាញ់លោកបដាយើងលោកណាឯចំណែកខាងទី4នោះគេហៅថាអសុកម្មបរិយាអសុកម្មសាវិនតិគឺលោកជាយាមនិយាយរឿងនិយាយធម៌ណាដែលកូនសិស្សបន្តចេះឲ្យកូនសិស្សចេះឡើងមកដល់កូនសិស្សកាន់តែយល់ហើយចំណែកទី5នោះសុខកម្មបរិយាបរិតិធម៌ណាដែលកូនសិស្សចេះហើយរៀនឲ្យលោករលឹកលោកជាយាមដាក់ទឿនញយយកុំឲ្យភ្លេចកុំឲ្យបាត់ស្មារតីហើយទី6សត្យអ្នកកាន់គឺលោកបានបង្រៀនផ្លូវទៅកាន់ខាងសួគ៌បង្ហាញផ្លូវធ្វើចេះល្អធ្វើចេះបានចម្រើនតាមនិស័យរបស់សិស្សនេះសង្គ្រោះដល់ពលរដ្ឋទូទៅហើយចំណែកក្នុងគូនីតិគូនឹងសិស្សគឺមាន5យ៉ាងតាមអ្នកអត់ទៅពីនឹងទៀតមួយលោកហៅសុវនីតាំងពនិតិលោកហាត់ខំចេះឲ្យលោកបង្រៀនឲ្យល្អតែឲ្យល្អទី3គឺថាសុខភាពហាត់តាំងពីហាបែបនេះគឺលោកហាត់ខំបង្ហាត់ហាត់ខំបង្រៀនឲ្យល្អដើម្បីលោកទូរៀនឲ្យល្អហើយលើកទី2នេះលោកខំបង្រៀនឲ្យបានល្អឲ្យបានយល់ឲ្យបានចេះដឹងចឹងទៅនោអត្ថាទេវិយោជេតិគឺលោកមិនឲ្យសិស្សទៅប្រព្រឹត្តឲ្យល្អទេក៏ប្រព្រឹត្តឲ្យល្អសម្បត្តិយ៉ាងឲ្យស្រឡាញ់ឲ្យចូលចិត្តនៅអំពើល្អកុំឲ្យគ្រោះថ្នាក់នេះហើយជាគុណធម៌ដ៏សំខាន់សំខាន់របស់លោកគ្រូដែលហាត់ខំបង្ហាត់បង្រៀនសិស្សឲ្យបានល្អហើយលើកពីនឹងទៅទៀតមិនតាមមជ្ឈេសុបរិយាបរិយាទៅបែបនេះគឺថានៅមុខមិត្តមុខអាមាត្យនេះលោកនៅតែនិយាយរៀងសម្ងាត់អានេះគេថាពីម្ដាយពីគ្រូមានប្រៃមានជូរកម្រពីគ្រូប៉ុន្តែប្រទេសឲ្យស្លាប់ណែស្លាប់ពីឲ្យស្លាប់ពីឲ្យរួមពីឲ្យសាក់រួមពីចុះក្នុងខាងនេះពាក្យម្ដាយពាក្យគ្រូកូនរបស់បណ្ដាឲ្យទៅច្រើនពីបណ្ដោយដឹងចិត្តថាគ្រូជិលប្រហែលនេះអាណាគេបងប្អូនជិលយ៉ាងហ្នឹងពីជិលបណ្ដាទៅញ៉ាំឡើងអាហ្នឹងនៅមុខប៉ុន្តែគាត់មុខទៅមកអូសតាមកអូយយើងច្រើនមកតែជិះតែចាំស្រីវាសាលោកយមើលទៅអញ្ចឹងលោកចិត្តលោកខាងកូនសិស្សខ្លួនឯងនៅកណ្ដាលចំណងនោះអ្នកនឹងអាមាត្យទាំងឡាយហើយចំណែកមួយទៀតទី5នោះគេហៅថាទិសាសុ ប្រាថ្នាណាស់តែគឺលោករក្សាកូនសិស្សគ្រប់គ្រឹះទៅស្រុកនេះទៅមុនឬគេនិយាយតាមពីកូនសិស្សខំចេះក៏ចង់លោកចេះការពារទេអ្នកញោមមិនតាមទឹកមិនជួយចេះទេចេះទេដល់តែលោកជាយាមការពារថែអាសាកូនសិស្សគ្រប់ការគ្រប់វេលានឹងលោកជួយទៅដល់ចឹងហើយបានជានៅក្នុងអនុថាយើងជាកូនសិស្សវិញត្រូវមានតួនាទី5យ៉ាងត្រឡប់ទៅវិញដែរមួយទៅគាត់ថានេះមានចេះយើងឈរចេះក្រោបទៅទូលោកចឹងទៅបច្ចុប្បន្នថានេះអ្នកចូលទៅគម្រើតាមពេលតាមវេលាចឹងទៅទី3សសរខ្សែជាស្ថាបិវាលបណ្ដាលោកផងគោរពចឹងទៅហើយមួយទៀតទៅគឺថាគឺចូលទៅគម្រើមិនចាំបាច់តាមពេលតាមអីចឹងទៅបរិយាយនេះគឺថាគឺឱកាសណាមានវេលាអាចចូលពួកអាចជួយគម្រើលោកក៏ជួយបានក៏ធ្វើតាមក្នុងចឹងទៅហើយមួយទៀតហៅថាសក្តិចាំគឺទទួលយកការសិក្សាការរៀនសូត្ររបស់លោកដល់គោរពចឹងណាដល់គោរពតាមពាក្យពេចន៍រៀនកណ្ដាលរបស់លោកហើយជាពិសេសបើលោកនៅរស់រៀនមានជីវិតយើងគោរពតាមឯរូបមិនតែក៏លោកអនិច្ចធម៌លោកសុគតទៅហើយគាត់ដល់គ្នានឹងគុណលោកគឺមុនទៅរៀនលោកចឹងតាមជាតបសម្ដែងនៅក្នុងសេចក្តីកសូត្រថាគោរពចំពោះកលអត់ដែលត្រូវតែមានទូនាទីគោរពគឺគុណអ្នកមានគុណនេះរឿងគេមានគោរពម្នាក់ហ្នឹងគាត់អត់ដឹងគុណណាទៅទេឃើញទេប៉ុន្តែមុននឹងនិទានរឿងហ្នឹងអាត្មានឹងឃើញរឿងនេះសិនយកតាមរូបកុំយកជឿនេះពីព្រោះមានរឿងគេហៅថាគ្រូគ្រូលោកគ្រូរៀនហ្នឹងចេះតែយកតាមបន្តវាផ្លេចពាក្យសុភាសិតមួយគឺពាក្យគឺមួយគេថាគ្រូគ្រូបង្កាប់ច្បាប់គ្រូឲ្យយកហ្នឹងណាញោមតែក្នុងពីមកគាត់មានពីគ្រូម្នាក់គាត់អាស្រ័យមួយទៀតណែគាត់ជឿណាគាត់ជឿជឿគាត់ថាញ៉ាំញ៉ាំគាត់ទៅលេងសាច់អាសែនអាសត្វសែនហ្នឹងដើរតាមគ្រូនៅក្នុងអាសែនហ្នឹងគេអត់បាក់ជើងទេគាត់នៅគ្រូនឹងគាត់បាក់ជើងគេដើរទៅបាក់ជើងបាក់ជើងតាមគ្រូនៅក្នុងសាច់គាត់អញ្ចឹងមានន័យថាជួនកាលគ្រូយើងគាត់មានលក្ខណៈមិនល្អតែមួយទេយើងកុំប្រកាន់តាមដែរអាត្មាខ្ញុំប្រកាន់លោកគ្រូមកនៅរូបចឹងលោកចេះកាន់តែជឿទេសកពិបាកលោកខ្ញុំនឹងតែគេគឺឆ្លាតណាមានលេខទីឆ្លាតបានអត់ឆ្លាតពេញវាដល់ទៅពេលលោកសុគតទៅបានលោកសិស្សមិនឡើងទៅមិនឡើងតែអាចជួយនឹងឆ្លាតតាមលោកគឺមានចឹងបានចាស់ចាស់និទានអំពីលោកគ្រូបាទនោះនិងលោកគ្រូសបកអំឡឹងហ្នឹងលោកគ្រូសបកអំឡឹងហ្នឹងលោកកាត់កាន់គឺប្រកែកខ្លាំងទៅហើយទៅលោកបានលោកគ្រូយកលើសាច់យកអាសបកអំឡឹងហ្នឹងយកមកពាក់លើពាក់លោកនិទានហើយដល់ពេលលោកសុគតទៅកូនសិស្សបានទៅសគ្រីនេះគាត់បានចេញមកទេតែឆ្នាំនេះទៅបានលោកពាក់ហ្នឹងហើយដល់លោកខាងនេះក៏មានការកម្មអីមកគាត់ទៅគូអោបែកយកសាច់ចេញពាក់ផ្លាក់យ៉ាងមួយគេថាមិនទៅទេលោកមកចាប់ដែរហើយលោកតាមមកទៀតលោកមើលបាណាពុទ្ធលោកហើយលោកចឹងទៅគ្រោះនៅកន្លែងណាលោកបានលោកមកចាំថ្ងៃមើលចឹងមើលចឹងទៅកន្លែងដល់ទៅពេលលោកសមុទ្រទៅឡើងវិញក្រោយមកញោមបានលោកសុខបាត់ទៅចាំហើយយកទៅចាំថ្ងៃមើលមើលចឹងដែរគេថាមិនបានមើលចឹងវិញលោកមើលមើលចឹងដែរជាងបានគេឲ្យពីនេះគេឲ្យមួយលោកគ្រូលោកមួយលោកគ្រូសមអល់ចឹងតែនេះគាត់ថាយើងបន្តបរិយាកាសយើងបន្តិចទៅឲ្យថាអាការយើងមកថាស្អីទៅយកតាមស្អីទៅយកតាមអត់ទេកន្លែងណាដែលលោកមានការណានឹងយកក៏កំពុងយកកន្លែងណានឹងយកសុខភាពលោកតែតែយើងជួយបានជួយបានជួយថែរក្សាយកជួយយើងដែរលើរបស់យើងចេញប្រាក់គឺប្រាក់សញ្ញចូលក្នុងផងដែរហើយខ្ញុំនិយាយពីម្ដងម្នាក់នោះគឺទៅស្វែងគោលឹះរាល់ទៅដល់ទៅស្វែងគោលស្វែងមានស្លោកមានមុខទឹកជួរថ្ងៃមួយគេហូបទឹកសួរតែម្នាក់មានលោកណាមួយមានសក់មានមុខទឹកជួរអញ្ចឹងថាបងទៅអង្គមកចម្រើនខ្ញុំបងគឺគោរពរាប់អានពីអភិអង្គការគាត់ទៅគាត់តាមថាឲ្យស្វែងគោលឹះទៅរួចឥឡូវគាត់ស្លាប់ទៅតាំងពីស្លាប់ទៅមកស្វែងគោលរាល់ថ្ងៃទៅមកអូចឹងត្រង់ថាជួយមកគឺមកមកទុកអត់មានទេគឺមកស្វែងគោលឹះទៅបាន កំពុងលោកថាមានមានលោកឪពុកណាស្លាប់ទៅហើយប៉ុន្តែឪពុកណានឹងចង់ស្លាប់ណាកំបងណាប្រសិទ្ធបាយមួយយ៉ាង ហើយណា ឬក៏នឹងប្រព្រឹត្តបាយស្រីថាពីលៀងឡងទៀតហើយនឹងវិញវេលាសេះទៅស្លាប់មិត្តគឺណានឹងប្រព្រឹត្តទៅជាមួយនឹងគឺទ្រព្យសម្បត្តិគេអកដែលឪពុកម្ដាយចែកឲ្យនឹងគឺបាត់បង់ហើយឪពុកម្ដាយស្លាប់ទៅនឹងក៏ចំណាយពីណាណាបាត់ដល់ចំណាយប៉ុន្តែនៅណាខ្ញុំទៅប្រព្រឹត្តអបាយមុខតែជាមួយនឹងទេមិនអាចឪពុកស្លាប់ទៅមានគឺអត់ស្លាប់ទេនោះនៅជាមួយណាចម្រោះចម្រាស់នោះចឹងបងក៏សម្ដែងទូឲ្យស្ដាប់ក្នុងមួយមាន6យ៉ាងដូចជាកណ្ដាលលេងមួយពេលវេលាសែនពុកបាក់មកទៅជើងចុះយើងនាំឲ្យយើងនឹងឯងដើរជួបបានជឿចាប់មកទៅចូលជួបពាក្យគាត់មកលើជាមួយគេទៅសម្របសម្របខ្លួនជាមួយគេហើយជន់មេរោគចូលផ្ទះស្រួលស្រួលទៅទៀតទៅខ្លួនយើងនេះបាត់បានថែរក្សាទ្រព្យវិញ្ញាណចោលមួយខាងហើយមកហើយខ្លួននេះលះខ្លួនឈឺអស់លុយអស់ទ្រព្យទៀតដល់ស្គាល់ថាមានពេលវេលាសែនពុកបាក់មកទៅនឹងព្រះអង្គសម្ដែងទូឲ្យស្ដាប់ចប់ទៅព្រះអង្គបញ្ជាក់ថាមានមានលោកគឺទាំង6នឹងមិនចេះទេឪពុកណាស្ដាប់មកណាឯងនឹងអនុមោទដល់មនុស្សទាំង6ក្រុមនៅជុំវិញខ្លួនហ្នឹងនៅក្នុងសាសនាគឺនេះគឺទាំង6គឺតំណាងមនុស្ស6ក្រុមគឺខាងកើតតំណាងឲ្យមេត្តាបិតាគឺខាងត្បូងតំណាងគ្រូអាចារ្យគឺខាងលិចតំណាងឲ្យភរិយាគឺខាងជើងតំណាងឲ្យមិត្តស្រឡាញ់គឺខាងលើតំណាងឲ្យស្ថាបនៈគ្រាមគឺខាងក្រោមតំណាងឲ្យទេសៈកម្មករថ្វាយគុំទិសទាំង6មិនមែនទៅថ្វាយគុំមែនសែនទេគឺទៅបំពេញកាតព្វកិច្ចសង្គ្រោះដល់មនុស្ស6ក្រុមហ្នឹងសង្គ្រោះមកដាច់បើគេនៅរស់ទំនុកបំរុងចាប់តាមជុំតាមបែបរស់ហើយទៅស្លាប់ទៅហើយបប្រតិបត្តិតាមបែបអ្នកស្លាប់ដូចជាទិសខាងត្បូងជាទិសគ្រូអាចារ្យយើងមានចំណេះចេះដឹងពីគ្រូណាពីឧបជាណាដូច្នេះហើយឥឡូវនេះយើងបានមុខបានមាត់បានចំណេះដឹងហើយយើងដឹងគុណគ្រូនឹងផងទំនុកបំរុងលោកផងនេះមិនលោកនៅរួចអញ្ចឹងមិនលោកសគុណលោកស្លាប់ទៅហើយធ្វើគាត់ទៅទិសប្រគេនលោកផងនេះគេហៅថ្វាយគុណទិសខាងត្បូងអញ្ចឹងយើងពេលនេះថ្វាយគុណទិសខាងត្បូងហើយណាណាឧបជាយាចារបស់យើងអាចទិសខាងលើស្ថាបនៈព្រាមគោរពស្រឡាញ់ធ្វើកងជាមួយលោកអង្គណាដែលធ្វើការជួយយើងឲ្យបានប៉ុណ្ណឹងឲ្យម៉ែឪលោកតាយើងនោះឥឡូវលោកសគុណឲ្យឲ្យធ្វើកងប្រគេនលោកផងយើងក៏មកធ្វើចឹងទៀតបាទក្នុងឋានៈជាប្រសងធម្មតាទេឈ្មោះថាយើងថ្វាយគុណទិសខាងកើតទៅទិសខាងលើហើយបើក្នុងឋានៈជាឧបជារបស់យើងមានន័យថាយើងថ្វាយគុណទិសខាងត្បូងហើយក៏ប្រគុណអីថ្វាយគុណទិសខាងលិចអានេះគឺសង្គ្រោះដល់ប្តីប្រពន្ធនិងមិនសម្លាញ់ទិសខាងជើងហើយទៅខាងក្រោមទិសកម្មករឥឡូវយើងក្នុងទីនេះគឺថ្វាយបង្គំទិសខាងត្បូងផងទិសខាងលើផងហើយយកណាអ្នកណាធ្វើចេះបានហៅតែកូនល្អហៅតែសិស្សល្អព្រោះអ្នកឯងអត់ដឹងមកទៅថ្វាយគុណមែនទេមកតែពុកគ្រូមុខជាយាចាស់អត់រហូតណាញោមបានព្រះអង្គកំភ្លឺនឹងហើយជាទូនាទីកតបកិច្ចរបស់យើងដែលនៅរស់ជាកូនសិស្សជាកូនគុណត្រូវធ្វើបុណ្យប្រគេនលោកពេលលោកទទួលអនិច្ចធម៌ទៅណែនេះសេចក្តីលក្ខសូត្ររបស់សម្ដែងអញ្ចឹងឥឡូវបើយើងដឹងទូនាទីសិស្សទូនាទីគ្រូហើយជុំប្រពៃណីទំនៀមទម្លាប់ពាក់ព័ន្ធទៅនឹងរឿងកម្មវិធីបុណ្យនឹងជាម៉េចមនុស្សដែលស្លាប់ទៅនឹងទៅពីណាយោអ្នកខ្លះគេថាស្លាប់ទៅខាងសៀមអ្នកខ្លះគេមិនកើតទៀតទេទៅស្លាប់ទៅសូន្យហើយហើយជុំពុទ្ធសាសនាលោកថាម៉េចក៏ឆែកទិដ្ឋិនិងសស្សតទិដ្ឋិអ្នកប្រកាន់ថាស្លាប់ស្លាប់ទៅដឹងតែកើតទៀតក៏ខុសស្លាប់ទៅលែងកើតទៀតហើយអត់កើតទៀតទេក៏នៅតែអស់ហើយចុះឲ្យតែត្រូវតែត្រូវនោះនៅក្នុងបរមត្តគេថាអត់មានសត្វពលខ្លួនទេដែលដឹកលើខ្យល់សងខ្លួនគ្នាឲ្យកើតយើងទីមានវិញ្ញាណចូលមកខ្លួនអីចឹងទៅឥឡូវយើងពិបាកនិយាយវិញនិយាយតាមបែបដែលមកវាអាត្មាថាអញ្ចឹងថាសត្វស្លាប់ទៅកើតទៀតកន្លងទៅយើងមិនត្រូវថាមកកើតទៀតសត្វមិនត្រូវពីព្រោះអីវាមានកើតទៀតខ្លាំងទៀតខ្លាំងចុះអ្នកណាឲ្យកើតអ្នកណាកើតព្រះបិតាបុគ្គលជាព្រះអរហន្តព្រះអរហន្តលោកលោកជាអ្នកជាដល់ទៅដល់ពីកម្មលោកកើតទៀតការស្លាប់របស់លោកគេហៅថាព្រះនិព្វានកើតទៀតហើយអាចចំណែកបជនជនយើងគេហៅថាសមតិមរណៈស្លាប់ទៅនៅកើតទៀតព្រោះយើងនៅមានអវិជ្ជាធម្មតាស្វាមីកម្មទាំងល្អទាំងអាក្រក់និយាយខ្លះខាង ខាងអាក្រក់មានខាងល្អមានខាងខាង Cái dạng này គាត់ការជាអ្នករៀនលោកព្រឹត្តិការណ៍នេះគឺមានអ្នកអនុវត្តគាត់ប្រាថ្នាការជាអ្នករួមព្រឹត្តិការណ៍នេះជាអ្នករួមមានគេខ្លះប្រាថ្នាការធ្វើរូបស្អាតដូចនេះប្រមាណគាត់ស្រីយើងការធ្វើមានរូបស្អាតប្រកបណាជួយជំនាញណាហើយមែនរៀនធ្វើគាត់ទៅការអប់រំជួយនឹងវាមានមានតែបាយយំបានអត់ព្រៀបលើណាដល់ទៅរូបណាអ្នករួមនឹងតាមបាយគុំមកឆាក់លើតែជាពាក្យតាមមួយនេះមាននឹងស្អាតណាស់មកជួបប្រាថ្នានោះអ្នកខ្លះដូចវិសាការប្រាថ្នាថាឲ្យខ្លួននឹងឯងកើតមកជាព្រោះទាន់ព្រះខ្លាចជាពុទ្ធបកទៅកើតទាន់ព្រះមែនបើបាត់ចាស់ទៅជួបវិជាមុនមកពីព្រឺឲ្យកបាយនោះគាត់អត់ចំណានលោកហើយប្រាថ្នាថាជាព្រោះសូមមានកម្លាំងខ្លាំងរត់ឲ្យលឿនមានវិធីសិទ្ធិលឿនហើយបានរួចចិត្តមែនហើយមានរឿងច្រើនចឹងនេះដូចជួបទៅកាប់សិទ្ធិប្រាថ្នាមានគាត់ច្រើនហើយចោលមួយទៅកុំឲ្យលួចបានទេសោះកើតមានទ្រព្យសម្បត្តិចោលលួចបានដែរវាខាងល្អវាខាងអត់អ្នកណាពាក់មួយមានអត់ទៅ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 ជាទូនេះម្ចាស់ដល់ស្ដាប់ទៅនៅក្នុងឯងស្មងមួយទេប្រាថ្នាទៀតយ៉ាងនេះទៅខ្ញុំរើមានរបស់ជាតិមួយដែរគ្រូមួយអ្នកលួចយករបស់វត្តតាំងពីផ្លែឈើចាក់ឆ្នាំបាំងបែករបស់វត្តស្បែកនៅឯងគ្រូមួយជួបពាក់វត្តនៅតែកើតទៀតបានមកលើគ្រូមួយស្មាតូចគ្រូមួយជើងគួរទៅមួយនៅយានវត្តទៀតមកទីណាការអុកឆ្ងាទៅព្រានៅវត្តទៅអ្នកខ្លះមានការមានស្អីនៅវត្តយើងមិនដឹងណាមិនជាប់ចឹងណាអ្នកខ្លះបាយគេរត់នៅនឹងឯងត្រូវការវិញឲ្យទីខ្លះវិញអ្នកខ្លះជាស្អីថាគេមើលងាយគេត្រូវតែការវិញមកថាគេឲ្យគេមើលងាយវិញចឹងតាមមិនថាបច្ចុប្បន្នយើងសត្វតែអ្នកណាស្លាប់ហើយនៅខែទៀតតើទៅការកន្លែងណាកន្លែងនេះសត្វកើតនៅក្នុងលំហវិញយើងនេះទាំងអស់មាន31កន្លែងណាញោម31កន្លែងនេះមិនចេះកន្លែងដែលត្រូវទៅកើតអ្នកខ្លះលោកកាយជាមនុស្សហើយនឹងមនុស្សប៉ុន្តែពុទ្ធមិនធ្វើមកអត់ដឹងគុណម៉ែឪអត់ដឹងគុណគ្រូជារិឆាមនុស្សនេះស្លាប់ទៅកាលណានឹងទៅកើតជាសត្វរិឆាវិញណាញោមកើតជាសត្វរិឆាគួរឲ្យចំណេះសេចក្តីឆ្មាមកអញ្ចឹងគេហៅថាថាមនុស្សរិឆាហើយមនុស្សមិនដឹងគុណទេអាចចំណែកមួយទៀតគឺពេលកាយជាមនុស្សហើយប៉ុន្តែជាវិការតែគាត់អត់ទៅលុបមិនអត់ទៅបាត់ទីលោកជីវិតចាក់ទៅលុបទៀតមនុស្សនេះស្លាប់ទៅទៅកាត់កន្លែងបែបអត់ចំណីអាហារហូបខ្លួនពេលបន្តលោកចាក់ទៅដល់លោកទេបានថាពុទ្ធទៅកាត់កន្លែងគាត់ទៅក្នុងអាចគេហៅថាពុទ្ធសុខែមនុស្សមួយទៀតពេលរតាំងពីធ្វើបាបស្លាប់ទៅទៅកាត់ជាសម្រុកកាគេហៅថាមនុស្សសុខកាយទៅមនុស្សមួយទៀតពេលរតែតែពីគេធ្វើបាបទៅបាបខ្លួនឯងចូលចិត្តខាប់ចាក់បាច់ដល់អត់មានយល់ធម៌មេត្តាសម្រាប់ប្រឡែងមនុស្សនេះស្លាប់ទៅទៅកាត់មនុស្សគេហៅថាមនុស្សសលេរៀបជាកោមកមកមនុស្សមួយនេះមានកាយជាមនុស្សទេប៉ុន្តែជាការរួមទុំខុសត្រូវដល់ណាដល់មនុស្សបែបនេះស្លាប់ទៅខាត់ជាមនុស្សវិញគេហៅថាមនុស្សសត្វមនុស្សស្លាប់អាមនុស្សបែបទៀតរូបរាងកាយជាមនុស្សមានចិត្តដូចទេវតាជារសាសិល5ចាំសិល8ចេះធ្វើបុណ្យគូចេះឲ្យទៀនចែកដល់ពេលអរូបរាងកាយជាមនុស្សចេះដូចទេវតាអនាគតទៅនឹងបានទៅកើតក្នុងការទេវតាទាំង6ជួនមានចាតុមហារាជការតាមវត្តសាជាមានដកសិទ្ធនឹងមានតែប្រាជ្ញនឹងមានតែសត្វ20ហើយមនុស្សបែបទៀតមនុស្សប្លុកនឹងចង់ចាក់ចង់ឈ្នះគេពីដើមអាចចង់ចាក់ចង់ឈ្នះហើយពីអត់ពីហើយទៅទៅពីហើយទៅឡានទៅឡានហើយទៅឈ្នះទៅថ្មីហើយចាក់លេខចាក់គូដែរចាក់ទៅឡើងឡើងជីម៉ូតូឡើងលួងចុចបាក់មកពីនោះជួនកាលទៅចាក់គូហើយគូគូហើយទៅមកមិនទៅទៅទៅនៃមករបស់អ្នកអ្នកចង់ទៅអានោះទៅឈ្នះពីណាអានោះមានលេខទៅសម្រាប់គូទៅសម្រាប់ទីមកលេខចង់ចាក់ចង់ឈ្នះលេខចង់កាត់អស់ពីណាចេញទៅចូលទៅមនុស្សនឹងនឿយណាយនឹងទៅសមាធិអនាគតទៅស្លាប់ទៅទៅកើតក្នុងឋានព្រមរួមព្រមមកមាន16ឋានមានព្រមបរិស័ទជាប្រវត្តិអាណាជាប្រតាមានអំណាចមានអំណាចមានអំណាចមានមានមានសកាមានគេតាមចំនួនគេសប្បុរសរបស់លោកនេះនឹងស្អីនេះក៏ឯងនេះឯងទៅជឿឯងក៏មានតាមមកមកឯងទៅរៀនសារៀនព្រេងរៀនណាស់ហើយទៀតតែគឺមានឯងជឿសោះឯងមកចូលទៅទៅដល់ឆ្នាំឆ្នាំចេញទៅវិញមកឈ្មោះវាសោះតែចឹងគាត់គាត់នឹងរូបរាងកាយនេះទៅសមាធិលែងសមាធិរូបរាងកាយនេះអ្នកអស់ស្លាប់ទៅស្លាប់ទៅមនុស្សដែលគាត់ ខំនឹងរូបរាងកាយនេះតទៅទៅសមាធិក្នុងកម្រិតស្លាប់ទៅគឺសម្រាប់ឯអរូបព្រំមានជួនកន្លែងអាសនៈចរណៈមានចរណៈអរិយចរណៈមានសញ្ញាមានសញ្ញាយតនៈអញ្ចឹងលំហលេខនឹងសរុបទៅមានកន្លែងសក្កា31កន្លែងនឹងគឺអរូបព្រំមាន4កន្លែងរូបព្រំ16ខាងទេវតា6ខាងមនុស្សទី1និងអបាយភូមិមាន4កន្លែងតើយើងនឹងថាកណាយើងមិនដឹងថាទៅថាកណាហ្នឹងថាមានធ្វើបុណ្យតកណាទៅមានទឹកណាមួយនឹងណានៅក្នុងផលថាបើមានណាមួយទៅកើតពីខាងពីរលែងរួមចាក់ពីដល់ពីនោះប្រើដូចជាពីព្រោះទីមួយតែនេះហើយពីនោះបានពីគុំគួរនឹងបានរឹងតែគុំគួរថែមទៀតអញ្ចឹងបានអ្នកដែលរួមធ្វើបុណ្យជូនអ្នកស្លាប់ខ្លាចក្រែងអ្នកស្លាប់នោះទៅកើតពីណាមួយយើងមិនដឹងទេការធ្វើថ្ងៃទៅអូស្លាប់ទៅគេហៅថាអ្នកសកម្មភាពឬអ្នកសកម្មធម៌អញ្ចឹងបានថាថាអ្នកនៅរួមធ្វើបុណ្យជូនអ្នកស្លាប់មានថ្មីមួយគេហៅថាអ្នកដែលសង្គ្រោះឬហៅថាបងសពឬបងតោពីសង្គ្រោះដែលខករួមគឺចូលចាក់អ្នកផលប្រាក់មានថាជួយស្មូតជួយសូត្ររបស់ថាជួយនិយាយពាក្យរបស់ថាអ្នកបាចាក់អន្តរចាក់យ៉ាជួយដល់អ្នកនេះមានតែចេះឲ្យជួយទៅអត់ចាំតែគេជួយហើយទី4សម្រាប់តាមតាមសម្រាប់តាមយើងអ្នកមានអ្នកក្នុងទេស្លាប់មួយទៀតនេះក៏ជួយគ្នាមកការសង្គ្រោះតែពេលមានមនុស្សស្លាប់នោះគេហៅថាបុណ្យអ្នកដែលសង្គ្រោះទី2គេហៅថាបុណ្យជាប្រតិបត្តិគឺយើងជុំទុកទុកដាក់សាកសពឲ្យសពួរតាមប្រពៃណីដូចជាតំបន់ទុកនៅក្នុងព្រៃក្នុងដាក់ចោលក្នុងព្រៃក្នុងចូលក្នុងទឹកឬក៏ដុតព្រួជាដោយភ្លើងជាដើមទៅវិធីណាមួយក៏ដោយក៏អ្នកធ្វើបានបុណ្យបានសពដែរឯចំណែកបុណ្យទី2គឺបុណ្យទេវិណានុពទានទេវិណានុពទាននេះគឺវិធីផ្ញើសវ័យបញ្ជូនទៅប្រទេសទៅឲ្យអ្នកដែលស្លាប់ទៅនោះទេវិណានុពទានមាន3ឬ4របៀបតាមទម្លាប់ដែលត្រូវធ្វើមកទី1គេធ្វើថ្ងៃស្លាប់គេហៅថាមានប្រកាសមានឬមានប្រកាសធម៌ទី2គេធ្វើថ្ងៃទី7គេហៅថាដល់7ថ្ងៃព្រោះឯងខ្លាចអារម្មណ៍អ្នកស្លាប់ទៅនឹងនៅអារម្មណ៍កន្លែងទីកន្លែងជាប់ជាពាក្យបងប្អូនក្រុមសម្បត្តិទេអត់អ្នកនោះអត់ដល់ទៅណាឆ្ងាយទេស្លាប់ទៅនឹងកើតខែខែនឹង7ថ្ងៃសិនណាជួនកាលមានរូបកាយមើលឃើញពិតប្រាកដជាសត្វសត្វជួនកាលអត់មានរូបកាយពិតប្រាកដទេគេហៅថាអតិសមានកាយហើយមនុស្សបែបនេះហើយយើងហៅថាពលឹងពលឹងពលឹងម៉ែពលឹងទៅមកយុសនមិនមែនពលឹងជាមនុស្សគឺជាកំណើតរបស់អាសន្នអ្នកដែលស្លាប់ទៅនឹងថ្ងៃជាប់ជាពាក្យ7ថ្ងៃបានតកំណើតទៅទៀតអញ្ចឹងបានជាធ្វើបុណ្យដល់ដល់ថ្ងៃ7ហ្នឹងណាដូចយើងខ្លះដល់ដល់កន្លែងជាមួយនឹងកំណើតស្លាប់ទៅទៅកើតនឹងជាការចំណាយទៅទៅតែដូចមានតែសាពីមកដល់ថ្ងៃចូលមកទៅដល់លោកដល់លោកសុខទៅលោកបានទៅចែកមកទៅទៅអត់មានមានណាខាងពីបងប្អូនទៅចែកគ្នាបានពលគាត់ថាពុកចែកនឹងវាស្រែកថាចាប់ចាប់តាមពីមកខ្ញុំលោកជួយមកហើយលោកមានស្លាប់ពីលឺសម្លេងចែកតាមសម្លេងសម្រាប់នៃការរបស់លោកហើយតាមអត់លឺបានទៅគាត់ថាពុកសិនបានបានបាច់ច្បាប់ថាពុកពីពុកសំលោកចាំមកទៅណាឲ្យណានៅរួមឲ្យដល់លោកសម្ពុតទៅខ្លាចទៅជារងគាត់ដល់ទាំងអស់គេអត់រួមគាត់ទុកសម្រាប់ខ្លួនអ្នករួមគាត់សំយកចែកគ្នាប្រើគាត់ថាការចែកទុកឲ្យកន្លង7ថ្ងៃសិនហេតុអីបានមកថាទុកឲ្យកន្លង7ថ្ងៃព្រោះបងដឹងថាបណ្ដាជាប់ជាពាក្យអញ្ចឹងវាច្រើនតែ7ថ្ងៃវាទៅលោកដំណើរទៅទៀតហើយអញ្ចឹងបានជាពីកន្លងមកច្រើនតែលោកសុខទៅហើយគឺគេមកគ្នាមិនប៉ះពាល់កន្លែងលោក7ថ្ងៃអញ្ចឹងណានឹងហើយដោយសារមានអារម្មណ៍ជាប់ពាក្យមួយ7ថ្ងៃតដំណើរទៀតអាចធ្វើ7ថ្ងៃហើយបន្តមកទៀតគេធ្វើបុណ្យ100ថ្ងៃយើងធ្វើពេលហ្នឹងថ្ងៃនេះបានគឺ100ថ្ងៃគេថាមនុស្សដែលស្លាប់ទៅបន្តលោកសម្ដែងថាស្លាប់ពេលស្លាប់តាមរិទ្ធអន្តៈអ្នកបណ្ដាតាំងពីជីវិតតាមអ្នកតាមតាមនឹងមានសន្តិបញ្ញាបាបលោកទ្វីនិរយ៉ាងបបកណ្ណាបញ្ញាកម្មចក្សោកតយើងចង់អានចេះថាជីវិតរបស់សត្វលោកទាំងនេះពេញក្នុងពីស្លាប់ពេកហើយក្រោយពីស្លាប់ទៅអ្នកកាន់សាសនាណាក៏ដោយអ្វីដែលធ្វើតាំងពីលោកដល់ថ្ងៃស្លាប់ហ្នឹងគឺអំពើហ្នឹងវាចាត់ចែងបើធ្វើបុណ្យច្រើនជាងមនុស្សនឹងទៅតាមខាងសួគ៌ជាមនុស្សទេវតាហើយបើសិនជាមនុស្សនឹងធ្វើបាបច្រើនជាងនឹងទៅនរកខែហើយនឹងការកន្លែងអត់ទៀតហើយដូច្នោះបានលោកបញ្ជាក់ថាសាសនាដែលយ៉ាងណាเป็นជាយ៉ាងសាសនាគួរจะបានលោកថានោះមកតថាអត់គេបានថាព្រោះឲ្យមកវាស្អាតពីយើងចង់បានសុខខំធ្វើបុណ្យណា អត់ទៅទៅណាយើងអត់ទៀងថាស្លាប់ថ្ងៃណាទេក៏ស្លាប់ទៅសូមឲ្យបានបងច្រើនជាងបាបខ្ញុំណាសូមសួរតិចយើងចង់ដឹងថាខ្លួនអត់ទៅទៅណាយើងចង់ដឹងទេព្រោះចង់ដឹងថាប្រាប់មានយើងទៅស្ដាប់ទៅទៅទីដល់វិទ្យាឡើងនៅកម្លាំងដាក់នេះកម្លាំងដាក់នេះថ្ងៃហ្នឹងចូលរួមយើងមិនសេះនេះចូលមកមិនសេះនេះរកបានយើងមិនសេះនេះហើយលក្ខណៈនេះជាចោលគេមិនសេះនិយាយឡើងគេមិនសេះនេះវាយគេមិនសេះនេះចឹងគេសេះនេះព្រោះចឹងរលណាស់បើគេចិត្តស្លាប់យកតាំងពីនោះមកដល់កណ្ដាលជាបាទខាងនេះខាងជាទៅនៅខាងជាទៅក្រោមនេះអញ្ចឹងសរុបដល់ខ្លីនិយាយយល់ថាជីវិតយើងដល់ទីស្លាប់ទៅបើពលច្រើនជាងបាបមិននឹងអាចបានទៅតាមសួគ៌ឬកើតជាមនុស្សប៉ុន្តែបើបាបច្រើនជាងបុណ្យទៅធ្វើជាបានទេអើយល់បានបុណ្យច្រើនជាងស្លាប់ទៅកើតតាមសួគ៌បាបច្រើនជាងទៅកើតរូបបញ្ចុះបុណ្យឲ្យបានស្មើគ្នាតាមថ្ងៃនេះជាបុគ្គលទៅធ្វើបាបទៅធ្វើជំនន់ទៅធ្វើជាប្រចាំវិញជាបុណ្យទៅធ្វើបាបទៅធ្វើជំនន់ទៅស្មារតីទៅចំណាស់ក្នុងរងរួមតាមទៅតាមបែកទៅទៅទៅប្រមាណតាមបែកទៅមួយលេចឹងចឹងថាបុណ្យបាបស្លុបលំទៅខ្លាចទៅលោកយើងចែកមានគាត់ដាច់ទៅណាមនុស្សបែបនេះស្លាប់ទៅទៅតាមសំណាក់យមនេះតែដល់យមនេះទៅសួរងងងគេហៅថា50មួយណាយើងបុណ្យ50បាប50គឺណាមានខាងណាតែមួយឈ្នះពេលយើងមិនឃើញគឺខ្ញុំមកថាយើងរកយើងរកចូលរកសានឹកឃើញតែប៉ុណ្ណឹងគាត់និយាយយ៉ាងទី9ទៅយើងព្រេកបានមកមកចូលទៅទៀតយើងឈ្នះក្នុងរកបានរកវិញគាត់ទៅសួរនេះសួរនោះឲ្យនៅទៅរកនឹកមិនឃើញទេគេសួរទេទៅទូទៅសោករកនឹកមិនឃើញទេគេគុំទុកនៅក្នុងគុំទុកដល់ថ្ងៃណាគុំទុកដល់ថ្ងៃទី100បានគេបាក់សវនាការម្ដងទៀតគេបាក់សវនាការម្ដងទៀតយើងរៀនថាអ្នកនេះស្លាប់មកគុំ100ថ្ងៃគាត់បានចាប់កំណើតឯណាទេទៅតាមកំណត់យើងឥឡូវគុំ100ថ្ងៃបាក់សវនាការគាត់មួយថ្ងៃគាត់សម្រាប់ចុះថ្ងៃនេះក៏ឲ្យរកទុកទៅហោះយើងក៏បានចេញទៅមើលមនុស្សមួយមានបងប្អូនណាធ្វើកូនឲ្យណាមានបងប្អូនកូនចៅណាធ្វើកូនឲ្យទេបើសិនជាមានក៏យកគាត់ទៅទទួលកូននឹងទៅកើតជំនួសទៅកើតទេវតាចុះតែបើគ្មានណាធ្វើកូនឲ្យទេយកគាត់មករកទុកនៅទីនេះក៏អស់កម្មកម្រទៅគេសិក្សាឃើញទៅហ្នឹងបានគេនាំគ្នាបង្កើតកម្មវិធីបុណ្យឲ្យទាន់ដល់ថ្ងៃទី100ហ្នឹងឲ្យឈ្មោះថាបុណ្យ100ថ្ងៃ100ថ្ងៃចឹងទៅណាចរាបើសាថាបុណ្យ100ថ្ងៃហ្នឹងដូចម៉ែម៉ែដូនតាយើងមិនគាត់បានទៅចាប់កំណើតទេគាត់បានថ្ងៃហ្នឹងមានយមបាលមកជួយលោកមើលប៉ុន្តែមាននិយាយថាគាត់ក៏តវ៉ាជុំទៅជាមួយកណាពី200ថ្ងៃហើយលើកពី100បាត់ហើយមិនទៅខ្លះតាមខ្លះ2ថ្ងៃទេបាន100មិនទៅអានេះចេះតាមពិតទៅ7ថ្ងៃយ៉ាង100ថ្ងៃចំណាស់ថ្ងៃហ្នឹងចំណេញគុំនេះក៏ឲ្យយើងធ្វើទេយើងធ្វើថ្ងៃណាក៏បានដែរមកពីយើងសិក្សាគឺយើងគេបោះទៅបានទៅអោធ្វើតាមទៅទៅប៉ុន្តែក្នុងលក្ខខណ្ឌធម៌របស់ព្រះថ្ងៃណាក៏ធ្វើបានដែរលើកពី100ខ្វះពី100មានវិធីមួយជួយបានគឺផ្ញើតាមទេវតាអញ្ចឹងបានជារៀបវេជាហានគេឲ្យយើងអញ្ជើញទេវតាសិននៅក្នុងសត្រាសពសូត្រឲ្យអញ្ជើញទេវតាក្នុងយ៉ាងកញ្ចារមលៈហ្នឹងឲ្យយើងអញ្ជើញទេវតាសិនដល់ទេវតាមកហើយយើងបានចូលក្នុងទី1យើងចូលប្រគេនផ្ទាល់ទី2យើងឧទ្ទិសទី3អ្នកស្លាប់នោះអនុមោទនាបើអ្នកស្លាប់នោះមិនដឹងទេបានចុងក្រោយអាចារ្យមកនិសូត្រយ៉ាងកញ្ញិវិនិយាទេវតាទេវាគាត់បានវិទ្យុមានពាក្យផ្ដាំផ្ញើតាមទេវតាឲ្យនាំដំណឹងនឹងទៅប្រាប់ដល់អ្នកនោះផងចឹងទេវតាអនុមោទនាប៉ុណ្ណឹងនាំដំណឹងនឹងទៅប្រាប់បានដូចគ្នាណាយ៉ាងណាចឹងលើកពី100ប្រាប់ពី100ក៏បានដែរឲ្យទៅផ្ញើតាមទេវតាហើយតែធ្វើឲ្យត្រឹមត្រូវបបដល់ក3កូនណាធ្វើអញ្ចឹងបានដល់ពុកម្ដាយសិស្សណាធ្វើអញ្ចឹងបានដល់គ្រូពិតរបស់ហើយបានទូនីតិមួយជាកូនល្អជាសិស្សល្អនឹងទទួលអានិសង្សកតញ្ញូទៅកូនវិញនឹងលើកនឹងតែចម្រើនបកែរឿងបើសិស្សវិញនឹងខ្លាយទៅជាអ្នកប្រាជ្ញនឹងជាអ្នកបកែតទៅមុខមានចំណេះចេះដឹងមានបញ្ញាបារីរបស់ជាតិឥឡូវក្នុងនាមជាកូនចៅសិស្សកូននេះបានបំពេញកាតព្វកិច្ចល្អហើយយកទៅជាបុណ្យប្រគេនព្រះគ្រូឧបជាយើងហើយក៏ដូច្នេះហើយសូមព្រះគ្រូឧបជាវិនយទេរៃរដ្ឋាអនុមោទនាទទួលកុសលផលនេះសោយសម្បត្តិទឹកតាមប្រាថ្នាហើយក៏លោកបានកន្លែងក្នុងពោះហើយរឹងរឹតតែគង់ពោះបន្តទៅទៀតលើកពីនេះទៅទៀតអតីត ព្រះឧបជាអតីតព្រះអនុគុណព្រះមានព្រះគ្រូគ្រប់ព្រះអង្គព្រះអធិការគ្រប់ព្រះអង្គអាចារ្យគណៈកម្មការទេថាពុទ្ធបរិស័ទអ្នកមានឧបការៈគុណចំពោះជាតិសាសនាគ្រប់គ្នាដែលបានបែកចែកបានទៅនោះក៏យើងគឺថ្វាយប្រគេនដល់លោកទាំងអស់គ្នានោះផងដែរទាំងអស់អង្គទាំងអស់គ្នានោះផងដែរហើយចំណែកលោកមានទាំងអស់គុណម្ចាស់ទាំងអស់គុណមានមេត្តាបិតាដូនតាយើងរៀងរៀងខ្លួនដែរគឺសូមមកទឹះវត្តផងនេះឲ្យបានឲ្យមានមេត្តាដូនតាយើងរៀងរៀងខ្លួនរៀងរៀងអង្គផងដែរតែណាបើដូច្នេះហើយសូមឲ្យមានទៅអនុមោទនាផងនេះចុះទេវតាទាំងឡាយដែលអញ្ជើញមកអនុមោទនាផងនេះងាប់ដំណឹងទៅប្រាប់ប្រាប់ដល់ព្រះគ្រូនិងលោកញាតិទាំងនោះផងសូមទេវតាទាំងឡាយជួយថែរក្សាការពារប្រគុណម្ចាស់គ្រប់ព្រះអង្គព្រះឧបជាព្រះអនុគុណព្រះអនុគុណរងព្រះមន្ត្រីសង្ឃម្ចាស់អធិការគ្រប់អង្គនិងលោកយាយលោកតាចារ្យកម្មការពុទ្ធបរិស័ទទាំងអស់នេះឲ្យជួបតែសេចក្តីសុខចម្រុងចម្រើនរលកមានមានបានការការគុណម្ចាស់គុណតរៀងទៅហើយបើលោកមានមានបំណងបងបងប្រាថ្នាអីផ្សេងផ្សេងណាអាត្មាស្ដាប់មិនលឺទេគុណកំណត់ទេកូនទេកូនសូមឲ្យសេចក្តីប្រាថ្នាតែក្នុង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 សម្រាប់យ៉ាងងយ៉ាងងទៅបីខាងឡើយនៅយ៉ាងណាសូមអនុមោទនា យើងខ្ញុំប្រសពទុកតមួយនៅហើយខ្ញុំជាសូមបានស្ដាប់សូមព្រះថ្លាអនុមោទនាក្នុងទីយ៉ាងពិរោះដែលធ្លាប់បានស្ដាប់តាំងពីយូរមកហើយនេះជាលើកទី1ជាបានវិស័យបានស្ដាប់សូមសូមអតិបញ្ញាការស្ដាប់នៅក្នុងការនេះនឹងមានបញ្ញាសូមអនុមោទនាហើយសូមចេញគ្រប់គ្រងដើម្បីរបស់ទៀតនៅក្នុងកម្មវិធីនេះ នំ